จักรมเตรียมปรองเปรียบประกวดบูสตรองคิงออเดอริงคนขมายกูที่ใบคือเชียคืออันตรเชียนมัตเพียบกัมพูชีจันและคณะกังจังเรียมตักตีมวยร้านวันบาดตึกตีมวยพันนัดปงโกลกระหอมบาลีฮีกีฬากอบพิศาที่นารบประเชียมรักจันบงโกลเขียวจุงกงรอพันนัดบาจุงกงมวยเดียดจุงกงตามเอาปีใบจุงกงรอพันนัดเอาจวบจุงกงมวยรอพันนัดกาดกับปีกีฬากอจันบาจุงกงรอพันนัดโลยางดาวนบันเดชจับใบดอดมือจึงลูกเทรงกับปีลีฮีมาเนี้ยโจดได้ด้วยพันนัดโอ้บ้านายเทรสแนมบอกก็แล้วก็จะได้เลื่อนbà nhớ tao móc lại đi bà lùn trộm bay bà đưa pra riêng luôn bà nhớ pi li hiền đủ chuyên sanh bà bà cái là co chân chừng cung rồi phan nát chừng cung cách bơi bơi chung chạy chừng cung môi thiên cảnh bà pi bà li hi chừng cung phan nát chừng cung phan nát chừng cung phan nát cảnh bà pi cái là co chân ai da mình trầm thế này để liền cài tiệt bà phan nát toàn trên cài thế bà boost strong nó vẫn chưa làm cái tuột tàu màu và nhẹ pi li hi đồ chuyên ra nữa và phan nát tuột một chương và pi li hi đi nhẹ tuột chuyên ra tuột một chương nó phan nát tuột pi chương kịch cái lại đi và lúc từ và tam cho pi phan nát học chùa pi đáy bay đáy và pi cái là coi chân chừng cung phan nát chừng cung phan nát chừng cung phan nát mới điên và đọc hơn ai mai chăm lộ nhang ra chăm bài chứ bảo thuê mùi bảo đồ bông mai chan và pi phan nát chạm mà chương pi cái là coi chân sắp tắc tì mùi nè tắc chân cầu Boost strong king ordering con khmai cứ antra chiti bay là kana gong chanh mriam tắc tì pi round 2 ba tắc tì pi round 2 nè và lô phên và pi phan cây nó phan nát chung cung tao màu chung cung phan nát và vai cao mà pi cái là co chânเอาชัวร์บอยกายปีกแล้วก็จะอดดูลบ่าพันนัดกินทำไมเลยบ่าเจนไก่โดยอดที่มือสั้นโจได้ด้วยพันนัดไปลูกเพ่งเนี่ยมวยปีกแล้วก็จะเทรสนานบอกแล้วก็จะได้เลื่อนเอาชัวร์กองเจนเรียมนี้มันธรรมดาลูกเพ่งchương mà chỗ này rồi phân át mình bà ọt đòn bà chỉ thăm nè apply mạnh mình bà nhẹ đọt nam mối bà pi phân át lục trên nam pi cái lo co chân chừng cung pi cái lo co chân chừng cung li hi cày bà li hi nếu bọn cày mà cày bỏ mình thì pi li hiเอาไก่จุดพนัดบอกเป็นจิกงเพตรานในลานาบ้า
ទស្សនាជាបន្តទៀត Boost Strong រង្វាន់ច្រើនឆ្ងាញ់ជាងគេលោកឆ្វេងស្នាមទៅមករៀងខ្លួនចូលឆ្វេងស្នាមពីរបីដៃរបស់កីឡាករចិនអូដៃលឿនបាទនិយាយពីថាដៃលឿនបាទញាក់កម្លាំងនៅពេញដូចគ្នាសម្រាប់នៅទាំងពីរឆ្វេងស្នាមពីកីឡាករចិនមួយជើងបាទរត់ទះជើងខ្យល់បាទពីលីហ៊ីបាទញាក់បាទនិយាយពីចាក់កែងមកនេះបាទអូបាទបច្ចេកទេសបាទញាក់មិនប្រុងបាទប្រុងថៃបាទរូបបកកែងមកផាណាត់គិតថ្មីហើយបាទកែងលេងហើយបាទឆ្វេងមួយពីបាទលីហ៊ីបាទលោកឆ្វេងស្នាមបាទលីហ៊ីរងប្រចាំចូលដៃទៅមកទួតមួយជើងបាទលីហ៊ីលោកឆ្វេងស្នាមទៅមករៀងខ្លួនបាទបាយធំទឹកលើក្រោមអូអោបជាប់ជង្គង់ពីបាទលីហ៊ីកែបាទលីហ៊ីឆ្វេងស្នាមមួយទៀតបាទកីឡាករចិននេះលឿនមែនទែនបងប្អូនបាទការលូតរំលាស់ទីក៏លឿនដែរចាប់ទឹកទី2អ្នកទឹកខាងក្រៅ Boost Strong King of the Ring គុនខ្មែរគូអន្តរជាតិទី3លក្ខណៈកង់ចាញ់ម្រាមទឹកទី3ដែលជាទឹកដោយព្រាត់ Final Round បាទទឹកចុងក្រោយសម្រាប់អ្នកទាំងពីរសង្ឃឹមថាឲ្យខ្លាំងជាងនេះបាទធាក់មួយជើងបាទបាយផ្កាត្រែងញាក់បាទញាក់ពីផាណាត់ចត់អូមួយដៃពេញលោកឆ្វេងបាទពីលីហ៊ីដៃលឿនបាទវែងបាទផាណាត់ធាក់ចេញបាទញាក់បាទដៃរបស់កីឡាករលីហ៊ីនេះលឿនមែនទែនតក្រោមមកពីលីហ៊ីបាទផាណាត់ចូលមកដៃអោបជាប់ជង្គង់របស់ផាណាត់ជង្គង់ផាណាត់បាទលោកញ៉ាកដាលបាទនប់បន្ថេបាទទាញមកកដាលសាយវៀនបាទប្រកួតបន្តទៀត Boost Strong រង្វាន់ច្រើនឆ្ងាញ់ជាងគេចូលឆ្វេងស្នាមពីលីហ៊ីឆ្វេងស្នាមមួយទៀតរបស់លីហ៊ីលូកវាយចូលទឹកចូលដៃទាត់មួយជើងអូពេញមកកស1 2 3 4 5 6 7 8 9 10 11 12 13 14 15 16 17 18 19 20 21 22 23 24 25 26 27 28 29 30 31 32 33 34 35 36 37 38 39 40 41 42 43 44 45 46 47 48 49 50 51 52 53 54 55 56 57 58 59 60 61 62 63 64 65 66 67 68 69 70 71 72 73 74 75 76 77 78 79 80 81 82 83 84 85 86 87 88 89 90 91 92 93 94 95 96 97 98 99 100 101 102 103 104 105 106 107 108 109 110 111 112 113 114 115 116 117 118 119 120 121 122 123 124 125 126 127 128 129 130 131 132 133 134 135 136 137 138 139 140 141 142 143 144 145 146 147 148 149 150 151 152 153 154 155 156 157 158 159 160 161 162
បាទ ប្រកួតបន្ត គួរបន្តទៀតមួយជើងរបស់លីហ៊ីមិនមែនអូសៃញាប់ឲ្យដូចជាពិសិដ្ឋផងចឹងបាទញ៉ាំមួយស្រងឆ្ងាញ់ជាងគេបាទជង្គង់របស់ផាណាត់ជង្គង់មួយទៀតទៅមកកែរបស់ផាណាត់ចូលស្ដាំមួយពីលីហ៊ីបាទញាក់ទាត់វាយឆ្វេងស្ដាំទាត់ស្ដាំមួយជើងរបស់លីហ៊ីទាត់ឆ្វេងមួយទៀតបាទញាក់ដៃពេញបាទពីផាណាត់មកដៃបាញ់មិញលោណាបាទតាលីហ៊ីនេះរឹងបាទយ៉ាចូលស្ដាំពេញបាទពីផាណាត់បែបការត្រេងអសប្ររៀមណែនបាញ់មិញបាទឆ្វេងមួយទៀតរបស់ផាណាត់បញ្ញារបស់លីហ៊ីបាទលីហ៊ីនេះបាទការបំលាស់ទីបាទនិយាយទៅបាទបាច់របស់គាត់លឿនបាទថយបុកកែងមកឡើយបាទទាត់មួយជើងលូកឆ្វេងស្ដាំទៅមកបាទហក់ចូលបន្តិចបាទញាក់ទាត់មួយជើងរបស់ផាណាត់ចូលឆ្វេងស្ដាំរបស់បាទលីឆ្វេងស្ដាំមួយទៀតអត់ដល់គោលដៅដល់ក្រោមបាទលីលូកឆ្វេងរបស់ផាណាត់លូកឆ្វេងរបស់លីបាទផាណាត់គៀងសម្លឹងឲ្យរកកន្លែងណាតែបដៃរកបាទចាប់ទឹកទី3ល្មមបាទ
បាទចឹងឥឡូវនេះ3ទឹកនៃការប្រកួតគូមិត្តភាពបាទកម្ពុជាចិនប្រភេទទម្ងន់63គីឡូក្រាម500ដែរប្រភេទយឺតវាយចូលមួយពីកីឡាករចិនអូចូលជើងនេះផាណាតបាទចាំមើលរូបភាពយឺតម្ដងទៀតបាទវាយពោះទឹកមួយពីរចាក់ជង្គង់រៀងខ្លួនបាទកាច់តូចកាប់មកកែងរបស់ផាណាតចុះកែងរបស់កីឡាករចិនវិញនេះមួយដៃនេះឆ្ងាញ់ពីផាណាតឆ្វេងបាទចូលឆ្វេងអូបៃស្ដាំផុតបាទ បាទ ចូលអត់ទេបាទគេធ្វើអីក៏សមដែរបាទ បាទ បាទតែឈាមច្មោះបាទ មិនធម្មតាទេបាទ បាទ បាទខ្ញុំនេះខំភ័យបុកពោះបាញ់មិញបាទ 8បុកពោះ អូគាត់ឡើងទៅអីបាទធ្លាក់ទៅក្រោយមានអីអាឡានមកក្រោយណា អូខេតោះបាទអញ្ចឹងឥឡូវនេះយើងនៅសល់តែការប្រកាសលទ្ធផលជាផ្លូវការតែប៉ុណ្ណោះបាទខ្ញុំបាទក៏សូមប្រកល់ទូនទីជូនដល់គណៈកម្មការ